ងឆាងបាត់ឈ្មោះរងគុំរំជួយព្រោះតែនារីស្រីមួយបាច់ខាតទុកព្រួយរលួយដីកំពីមត្រូវប្រុងឈាមហើយត្រូវគុំរៀមដល់អស់ប្រក្រំគ្មានស្ដាយគេទៅយូរលោកគេបងឈ្មោះអាសោតណាំស្នាព្រះស្រាំចិញ្ច្រាំដួងចិត្តដូចចាំងដោតនឹងកំបិតបេះដូងធៀមស្វិតអានុងអាណោជរឿងផិតរឿងក្បំទេវតាកំណត់ពីព្រះនិមងបងតទូលយកដួងចិត្តសោយសង់ផងហេខោឆាងសានក្រងសំរងគ្មានពីតែរុំនារីបំផ្លាញវងរីវងវិញយកប្រាក់ដុល្លារអំណាចធំធេងជាន់ឈ្លីជាល្បែងជាឆាងកំផ្លាញលែងសាច់ស្នេហាធ្លាប់លើតែប្រងបោះបង់ចោលស្រីរឿងខ្ញុំរឿងពិតហើយថ្មីអូនភ្លេចសំដីកិច្ចការសាវាសូមជូនពរអូនឆ្លងចំឆ្លងក្បួនការកៃហេរស្យាគង់មានថ្ងៃណាអូនសោយសកាមិនខានចោលស្រីរឿងខ្ញុំរឿងពិតហើយថ្មីអូនភ្លេចសំដីកិច្ចការសាវាសូមជូនពរអូនឡងចំឡងក្បួនការកៃហេរស្យាគង់មានថ្ងៃណាអូនសោយសកាមិនខាន